វិស័យចន្ទ្រពកម្ពុជាគឺកំពុងតែស្ថិតនៅក្នុងស្ថានភាពមួយគឺការផ្គត់ផ្គង់លើសតម្រូវការនោះសំដៅទៅលើទាំងដីឡូទាំងលំនៅឋានជាផ្ទះវិឡាឬផ្ទះប្រកបជីវកម្មឬក៏សំដៅទៅលើអគារសកម្មសិទ្ធិដែលយើងហៅថាខុនដូនេះតែម្ដងបាទដោយសារតែក្នុងស្ថានភាពដែលកម្ពុជាយើងរងផលប៉ះពាល់មកដំបូងឡើយគឺពីយើងហៅថាបញ្ហា COVID-19 បាទប៉ះពាល់ទៅដល់ការធ្វើដំណើរឆ្លងប្រទេសឬក៏ការវិនិយោគពីក្រៅប្រទេសចូលមកប្រទេសកម្ពុជារបស់យើងគឺមានការបង្អាក់មួយដែរហ្នឹងគឺទី1ទី2តកតទៅនឹងយើងឃើញថាមានសង្គ្រាមរុស្ស៊ីអ៊ុយក្រែនឬក៏យើងមកដល់បច្ចុប្បន្ននេះមានវិបត្តិសកលលោកតែម្ដងមិនមែនតែនៅក្នុងប្រទេសកម្ពុជាយើងទេអញ្ចឹងកត្តាទាំងអស់នេះបានធ្វើឲ្យវិស័យជលទ្រព្យរបស់យើងមានភាពលំនឹងមានថាมันមានការកើនឡើងទេប៉ុន្តែអ្វីដែលជាបញ្ហានោះគឺថានៅពេលដែលស្ថានភាពមានភាពលំនឹងมันមានការរីកចម្រើនតទៀតវាបាយជាបាត់លើអ្នកទិញបាត់អ្នកទិញអញ្ចឹងការណាបាត់អ្នកទិញអ្នកទិញតិចជាងមុនមានថាការផ្គត់ផ្គង់គឺលើសតម្រូវការហើយព្រោះអ្នកទិញតិចជាងមុនអញ្ចឹងនៅពេលស្ថានភាពពេលបច្ចុប្បន្ននេះយើងសង្កេតមើលឃើញថាក្នុងបរិយាមួយៗគឺឃើញដាក់ផ្ទះលក់ជាច្រើនបាទហើយតម្លៃនៃការលក់វិញបើសិនជាម្ចាស់ទិញក្នុងតម្លៃមួយ300,000លក់300,000វិញក៏អត់បានដែរនេះគឺជាបញ្ហាហើយការដាក់លក់គឺប្រងព្រឹត្តនៅក្នុងបរិយាមួយហើយបើហាក់ជួលវិញគឺប្រងព្រឹត្តនៅក្នុងបរិយាមួយផងដែររីឯខុនដូវិញយើងសង្កេតមើលឃើញថាមួយរយៈចុងក្រោយនេះមានការផ្សព្វផ្សាយពាណិជ្ជកម្មគឺមានការ promotion បញ្ចុះតម្លៃឬក៏ការបង់ប្រាក់ស្រួលជាងអ្នកទិញ3ឆ្នាំមុនទៀតដែលធ្វើឲ្យអ្នកទិញ3ឆ្នាំមុនចង់លក់តម្លៃឡើងក៏លក់អត់បាននេះតកតងដូចខ្ញុំបញ្ជាក់ខាងលើអញ្ចឹងគឺតកតងនឹងការគ្រប់គ្រងលើតម្រូវការនៅពេលដែលការគ្រប់គ្រងលើតម្រូវការវាធ្វើឲ្យអចលនទ្រព្យនៅសល់ច្រើនដល់ពេលសល់ច្រើនអញ្ចឹងគឺត្រូវតែលក់ថោកដើម្បីលក់ដាច់នេះគឺជាបញ្ហាដែលយើងសង្កេតមើលក្នុងមួយរយៈចុងក្រោយនេះចាប់តាំងពីឆ្នាំ2019មកគឺរងផលប៉ះពាល់ក្នុងវិស័យចលនទ្រព្យច្រើនត្រឡប់មកវិញគឺដីឡូលំនៅឋានបរិយឬក៏អគារសកម្មភាពខុនដូឬក៏អគារពាណិជ្ជកម្មឯណាមួយគឺរងផលប៉ះពាល់ទាំងអស់បាទ